ជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះបាទចម្លែកប្លែកភ្នែកទៀតហើយបាទម៉ូតនេះគឺម៉ូតខ្សែដៃសម្រាប់បងបរោះបាទសម្រាប់បងបងដែលគាត់សិល្បៈបាទដែលតារារ៉េបើតារាចម្រៀងដែលគាត់ចង់បានជាខ្សែដៃបាទផ្លាទីនដាំពេជ្រ GRA គឺពុកម៉ែបងប្អូនអញ្ជើញមកបានអញ្ចឹងពុកម៉ែបងប្អូននៅកន្លែងក្បាលនេះគឺពុកម៉ែបងប្អូនតាមឆ្នាំដោយសារខ្សែដៃនេះបងប្រុសឆ្នាំនាគអញ្ចឹងគាត់ឲ្យឌីហ្សាញម៉ូតនាគបាទអញ្ចឹងនាគហើយគាត់ដាក់ភ្នែកតតឹមនៅកដាលទៀតអញ្ចឹងបងបងដែលគាត់ឆ្នាំនាគឆ្នាំពស់បាទឆ្នាំសត្វទាំង12អីគឺអាចកំងបានបាទគឺយើងមានជាងឌីហ្សាញបាទគ្រប់ម៉ូតបាទគ្រប់ម៉ូតគ្រប់សម័យកាលគឺពុកម៉ែបងប្អូនចង់បានបែបបុរាណក៏បានបែបសម័យក៏បានបាទគឺមានជាងគូនៅនឹងអញ្ចឹងពុកម៉ែបងប្អូនខ្លះគាត់ថាអីជាងខ្ញុំអត់ចង់បានម៉ូតហ្នឹងទេប៉ុន្តែខ្ញុំមានគំនិតយោបល់បាទចង់បានខ្សែលេងខ្សែបែបក្បាច់ខ្មែរគឺបានទាំងអស់ពុកម៉ែបងប្អូនបាទដោយសារយើងមានជាងគូបាទយូរឆ្នាំហើយអញ្ចឹងបងបងឃើញហើយបាទទាំងការដាំទាំងការធ្វើគឺពុកម៉ែបងប្អូនបាទគឺយើងរៀបចំនេះគឺបាទបែបពិសេសសម្រាប់ពុកម៉ែបងប្អូនឆ្នាំ2024ចូល2025ខាងមុខនេះបាទហើយអញ្ចឹងបងបងដែលគាត់យកបាទយកបន្តោងយកមកស្រោបបាទគឺយើងហ្វ្រីឆ្លាក់មួយអង្គដដែលពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនយកដាំម៉ូតដាំពេជ្រ GRA គឺយើងហ្វ្រីឆ្លាក់ដដែលបាទហើយសំខាន់ទឹកផ្លាទីនដោយជំរាបពុកម៉ែបងប្អូនហ្នឹងគឺយើងដាក់ទឹកពេញពេញគឺតង់ប៉ាកាឡាទឹកប៉ាកាឡាឲ្យពុកម៉ែបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនលែងបារម្ភអីអញ្ចឹងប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 ្អូនតារា Hip Hop បាទបងប្អូនអ្នកសិល្បៈបាទតាំងវិធីកវិធីការនីអីទាំងអស់គឺបងបងចង់បានម៉ូតបន្តោងព្រះលាក់ដៃធ្វើលេងគ្រឿងអីគ្រឿងអលង្ការគ្រប់ម៉ូតគឺពុកម៉ែបងប្អូនអាចអញ្ជើញមកបានបាទលេខខ្ញុំបាទប្រាប់តល់គឺមាន099 86 77 78បាទរីឯប្រព័ន្ធ Smart 081 86 77 78បាទបញ្ជាក់បងបងដែលគាត់នៅតាមបណ្ដាខេត្តក៏អាចកម្មងបានដែរបងបងណាបងបងនៅតាមបណ្ដាខេត្ត25ខេត្តក្រុងអាចកម្មងបានគឺបងបង add Telegram ខ្ញុំមកឬបងបងនៅភ្នំពេញអាចស្គាល់ទីតាំងខ្ញុំបានដោយសារ Telegram គឺយើង add មកខ្ញុំ send location ជូនបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទ